chỉ đẹp số của mai bọn nào kia nhóm bắt dệt văn đi aka Văn đi lời đi như bàn mà đó chạ rapper fighter là trong việc start fight sắp ngày ní cho bạn miền là chim chi nè sầm đầy đại cái hai chỉ tôi tới nó cái nè cái play mà rồi hay lời ní cơ dương ở miền chất pot sau lạnh hàng rapperហើយយើងក៏បានធ្លាប់ធ្វើបទចម្រៀងខាង rap ពីមុនដែរហើយអញ្ចឹងមានកម្មវិធី rapper fighter ឡើងមកយើងក៏ដាច់ញ៉ាំចិត្តថានឹងមកប្រឡងជាថ្ងៃដែរឥឡូវនេះដល់បច្ចុប្បន្ននេះគឺគេស្គាល់ខ្ញុំតាមរយៈ content creator អ្នកដែលថតវីដេអូខ្លីៗឥឡូវនេះប្រហែលជាពុកម៉ែបងប្អូនបានស្គាល់ដែលខ្ញុំថតរឿងជាទូទៅផ្សេងទៀតដែលនៅលើបណ្ដាញសង្គមបាទចង់សាកពីសមត្ថភាពរបស់ខ្លួនឯងដែរចង់ដឹងថាមើលអ្នកកំ pl អាចវិវត្តទៅខ្លះជាអ្នកខាង rap បានអត់អញ្ចឹងខ្ញុំចង់សាកមើលសាកឲ្យចិត្តខ្លួនឯងចង់យកឈ្នះចិត្តខ្លួនឯងផងដែរតែពិតទៅខាងសម្ដែងខ្ញុំស្រឡាញ់ស្រាប់ហើយតែគាត់ថាខ្ញុំចង់ឈ្នះខ្ញុំចង់ដឹងចិត្តខ្លួនឯងថាមើលសាកមើលវាអស់ប្រមាណចំពោះស្នាដៃដែលខ្ញុំធ្វើហ្នឹងចម្រៀងទាំងថតវីដេអូគឺខ្ញុំបានពាក្យតសាក៏ដូចជាជូនពើមិនជូនពើគេថាគេតសាគេថា quality យើងចេញទៅរៀងវាមិនលើសគេក៏មិនក្រឹមគេដែរវានៅចំណុចកណ្ដាលហើយបើសិនជាពួកអ្នកផ្អាប់អ្នកដែលមិនចូលចិត្តនោះមានដែរតែគាត់ថាមានចំនួនតិចដែលគេ complain ពី MV ថាយើងខ្វះចេះប៉ុន្តែអាហ្នឹងវាមិនជាបញ្ហាព្រោះការថត MV មួយវាមិនមែនចេះតែមានទាំងអស់ទេយើងមានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងយើងធ្វើតាមលទ្ធភាពរបស់យើងបាទផលលំបាកមានបងគឺថាខាងសម្ដែងផ្សេងខាង rapper ផ្សេងឥឡូវនេះគឺយើងមកខាងប្រឡងនេះគឺវាផ្សេងគ្នាអញ្ចឹងមានថាបើសិនជាយើងរើសយកមួយណាយើងត្រូវតែចោលមួយហ្នឹងតែមិនមែនចោលលក្ខណៈបែបបោះចោលហ្មងទេតែគាត់ថាឥឡូវខ្ញុំមកដល់វគ្គប្រឡង rapper fighter នេះការងារដែលខ្ញុំមានខាងសម្ដែងនេះគឺខ្ញុំត្រូវ cancel វាចោលខ្ញុំត្រូវ cancel ចោលយើងមកប្រឡងវិញហើយផលលំបាកយើងចែកពេលវេលាទាំងពីរហ្នឹងវាប្រវាក់យើងអាចធ្វើទាំងពីរបានទេចឹងបើសិនជាឥឡូវយើងប្រឡង rapper យើងត្រូវតែ keep ខាងសម្ដែងចោលយើងត្រូវសម្រាប់ខាងសម្ដែងមួយរយៈសិនយើងមកប្រឡងសិនតោះតែយើងទៅនេខាង rapper នេះបានយើងទៅចូលខាងសម្ដែងវិញខ្ញុំបាទបានឌីបានមកដល់ទីនេះហើយអញ្ចឹងអ្នកទាំងអស់គ្នាដែលរងចាំខ្ញុំនៅ rapper fighter ឥឡូវនេះក៏បានមកដល់ហើយវគ្គដំបូងហើយអញ្ចឹងខ្ញុំសង្ឃឹមថាពេលដែលខ្ញុំចេញទៅពុកម៉ែបងប្អូនទាំងអស់គ្នានឹង say wow ឬក៏ដោយមែនបាទហើយខ្ញុំមិនធ្វើឲ្យពុកម៉ែបងប្អូនខកចិត្តទេគឺថាខ្ញុំធ្វើចេញវិចិត្រឲ្យពុកម៉ែបងប្អូនស្រឡាញ់ខ្ញុំកាន់តែខ្លាំងជាងហ្នឹងទៀតសូមអរគុណផងដែរបាទជួបគ្នា rapper fighterឆ្នាំនេះវាខុសពីឆ្នាំមុនfighter ប្រហែលជារឿងធ្ងន់ព្រោះឥឡូវនេះមានញ៉ាំ Bandy on the stage ប្លែកភ្នែកហើយដូចគាស់របងសពតែថតសំដែងឲ្យលើមកសាក់លើបងមក rap នឹងគេនឹងឯងចេះអីទៅអ្នកផងបើអញ្ចង់ប្រឡែងឡើងមកផ្ដោះផ្ដងបើអូនស្រឡាញ់បងក៏ស្រឡាញ់អូនដែរមិនសួររឿងស្មោះបងចេះស្មោះតាំងពីពោះម៉ែក៏មកនៅកំឡប់ប្រយ័ត្នអស់ថាមិនបានទេវ័យកំពុងស្ទាវឈាមរាវសំដាក់ទៀនស្នេហ៍សំទៅនៅក្បែរចិត្តស្រីបើសំណាយបងសំកាន់ដៃចាំបងប្រាប់មកបងឲ្យចូលស្ដីហេអូនអត់ប្រកាន់ហើយ Big body big ចាំមក click បាត់ឆែកមកវិញស្នេហ៍ប្រែរូបធ្វើឲ្យបងទប់លេចហ្នឹងបើសិនជាលឺសំដីប្រៃសំពីសែនកុំខឹងតែណាឲ្យអូនកើតមកស្អាតឡើងថាខឹងអើយខឹងមិនខឹងអូនទេចេញពីខ្សែមកដីក្រំជន់ផងក៏គេបោកឲ្យយើងធ្វើការគ្មានកម្រៃនោះទេខ្ញុំមិនចាំពូវីតុកពូនោះវាប្រហើនហ៊ានដំឡើងសម្ដីគិតថាខ្ញុំនេះកម្មមុតយ៉ានេះមានបារមីមកបាត់មកបាំងមកផ្ទះកុំភ្លៀងឲ្យដេកនឹងដីរាងកាយមិនសមនឹងខ្លួនតែសម្ដីធំណាស់អ្វីរាល់ថ្ងៃអញចេះស្អីរាល់ថ្ងៃអញធ្វើអីធ្វើរឿងដែលគួរឲ្យគិតបញ្ចេញព្រោះគួរឲ្យនៅក្មេងវ័យកុំយកខ្ញុំទៅពៀននឹងការសំណល់របស់សតដែលគ្មានតម្លៃមានគ្រូចាន់គិតដែររឿងអបលាគិតតើដោយសំឡីដល់វិញគិតតែជើងហើយដល់វិញគិតតែត្បូងការគិតវាសួរការធ្វើមិនដូចបំណងទេអូនមានគ្រូចាន់គិតឲ្យបងផងបន្ទាប់ពីបងវាយនឹងល្អវាយអូនហើយប្រាប់ម៉ាក់អូនថាអូនណៃចូលតែបងហេឲ្យថាអូនណៃចូលតែបងហេ
ยี่อันนี้พลอระบงเฮ้ยเฮ้ยบางเท้าในพลอระบงเย้เย้รัดดัดดัดดัดเฮ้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 เอามาสักตัวไปค่ะโอ้เพสรัดดัดดัด Oh my God สบายตามนะ โฟเพส អូអញចឹងណែនាំឈ្មោះបាន គាត់នេះមុខមើលមកអ្នករ៉េបញ៉ាយស្រី មកស្គាល់ហ្មង មិនមែនគេញ៉ាយខ្ញុំទេបងគឺមិនមែនខ្ញុំញ៉ាយគេគេញ៉ាយខ្ញុំបងប៉ុន្តែខ្ញុំវាអត់មាន experience អីខ្ញុំមិននិយាយពេលអញ្ចឹងខ្ញុំវាប្រហែលប្រឌិតយកទៅនិយាយបណ្ដោយជម្រាបសួរអូឌីនអរគ្នាហើយក៏ដូចជាខូចនៅខាងមុខផងដែរខ្ញុំបាទឈ្មោះយេតវ៉ាន់ឌី AKA វ៉ាន់ឌីបាទ អូខេវ៉ាន់ឌី តែគេហៅទៀតគេហៅទៀត គេហៅអីគេទៀត គេហៅវ៉ាន់ឌី បាទឆ្លើយតមកពីខាងណា ខ្ញុំបានមកពីខេត្តព្រៃវែងស្រុកកញ្ជ្រៀចបាទអ្នកខេត្តព្រៃវែង បាទខេត្តព្រៃវែងយេទីបំផុត អូយសូមឲ្យ shout ទៅឲ្យអ្នកកញ្ជ្រៀចដែលចាំមើលខ្ញុំនៅទីនេះផ្ទាល់ផងដែរបាទ អីយ៉ា បាទ ខេដូចធ្លាប់ឃើញនៅណាចេះ ដូចធ្លាប់ឃើញអីធ្លាប់ឃើញហ្មងចូលលេងកម្មវិធី Fresh មួយគ្នានេះចាំមិន ចាញ់ខ្ញុំនិយាយទៅ មកជិះខ្មាស់គេអូខេ បាទបាទ មិនដល់ surprise ហ្មង idol ខ្ញុំហ្មង បាទ អូខេ កុំតរមើល vlog រហូតណា អរគុណច្រើនវ៉ាន់ឌីតោះអាចស្ដាប់ comment ពីខូចរបស់យើង បាទសួស្តី បាទ នេះ សួរបង រ៉េបបានប្រហែលឆ្នាំហើយ 2 ឆ្នាំជាងបង 2ឆ្នាំ បាទ ឥឡូវមករ៉េបក៏មកលេងកំ pl ែងឥឡូវ ខ្ញុំវាបាញ់ចែដាច់បង បាញ់ចេះដាច់ហើយ តែបើជាទូទៅខ្ញុំគឺបែបនេះឯង អូបែបនេះ បាទបែបនេះឯង អីល្អតា បាទបង ព្រោះតាក់ទងនឹងបទចម្រៀងមិញហើយតាក់ទងការច្រៀងវាមានខុសតិចតួចទេ បាទបងបាទ តែចូលមកនេះមកអាចកែខៃបាន បាទបង យឺ មកគេឃើញទេថាបងអញនិយាយមុនលយជាងនិយាយក្រោយៗ ចឹងបានថាទេ ហើយពលឺឃើញអួតថាខ្លួនឯងអ្នករ៉េបហើយមកកែខៃនេះច្រៀងមិន អត់ចុះអ្នករ៉េបមានន័យថាអត់ចេះច្រៀងណា នោះ គាត់ថាគេអត់ដែរច្រៀង អេ គេចង់និយាយថាអ្នកច្រៀងចេះអួតតែខ្លួនឯងចេះរ៉េបបានចុះគេអ្នករ៉េបអួតតែខ្លួនចេះច្រៀងបាន អីយ៉ាអាយ៉ាធីមអាប់ អេតែបើចង់អភិវឌ្ឍរឿងច្រៀងគួរតែរកអ្នកច្រៀង ចាឥ បង ឡូវ ហេងមកហេងមិនទៀតនេះខ្ញុំខ្លាចហើយនេះឥឡូវហ្នឹង ចុះឥឡូវកម្មវិធីយើងប្រឡងរ៉េបត្រូវអត់ ប្រមាណនេះខ្លាំងហ្មងនេះ ចុះមកចេះកម្មវិធីចឹងហ៎ ឥឡូវយើងដូរយើងដូរលក្ខន្តិកៈកម្មវិធីមកថាកម្មវិធីរ៉េបមិនបាច់ឲ្យច្រៀងអីចឹង ខ្ញុំដូចភពលោកកលាចាក់មែនខូចម្ដងចេះម្ដងចាស់តោះតែទៀតទេបងអត់អីទេ ហែមួយម៉ាត់មើល សួស្តីវ៉ាន់ឌី សួរបង ធ្លាប់ឃើញនៅ social media ច្រើន បាទ ហើយវ៉ាវតន់បានឃើញមួយឯងតែលើកនេះបងឃើញគឺ unique style ទាំងរបៀបលើកដាក់សំឡេងច្រៀងទាំង rap ទាំងចូលតួទាំងសម្ដែងទាំង switch beat ល្អបងមានឃើញថាចំណុចខ្វះខាតអីទេ អូខេពង្រើនិស័យតោះបង ឥឡូវថ្ងៃនេះវ៉ាន់ឌីបានចេញមកលើឆាក Rapper Fighter យក signature របស់ខ្លួនឯងជាអ្នក rap បែប entertain បែបកំ pl ែងអីចឹងហ្នឹងហើយមានលេងសាច់រឿងស្នេហាអីចឹងណាអញ្ចឹងអានេះហ្នឹងហើយក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ឃើញទៅវគ្គបន្ទាប់ទៀតផ្លាស់ប្ដូរ character របស់ខ្លួនឯងបានព្រោះ I see art in yourself like ជាមនុស្សម្នាក់ដែលមានសិល្បៈហើយសង្ឃឹមថាបងអូននឹងអាចចូលរួមជាមួយនឹង team របស់ខ្ញុំយ៉ា អ្វីដែលបងពេញចិត្តសម្រាប់ថ្ងៃនេះគឺយេគ្រប់បងក៏ស្គាល់វ៉ាន់ឌីហើយមហាជនទស្សនិកជនភាគច្រើនក៏ស្គាល់វ៉ាន់ឌីដែរស្គាល់តាមរយៈការសម្ដែងហើយវ៉ាន់ឌីគឺមានសមត្ថភាពទៅលើការសម្ដែងខ្ពស់ទាំងតួអង្គកំ pl ែងក៏បានតួអង្គបែបណូចេតនាកំសត់អីក៏បងធ្លាប់មើលហើយថ្ងៃនេះគេធ្វើបានល្អប៉ុន្តែភាគច្រើនតួអង្គរបស់វ៉ាន់ឌីជាតួអង្គបែបគេថា funny guy chill guy ហើយថ្ងៃនេះគឺល្អមែនទែនដែលយក concept មកឲ្យវាស៊ីជាមួយនឹងតួអង្គខ្លួនឯងហ្នឹងហើយជាអ្វីដែលបងចង់បានចង់បានថាអូខេខ្លួនឯងជាមនុស្សចេះហើយប៉ុន្តែពាក់មុខចេះមកអញ្ចឹងទោះបើធ្វើបានល្អវាល្អហើយប៉ុន្តែគាត់ថាវាអត់ធម្មជាតិទេចង់បានឃើញធម្មជាតិទេគឺល្អមែនទែនចូលរួមមកដែលទទួលបានការទាញពីខូចដល់ទៅ4 បាទអរគុណច្រើនបង អូខេបងខ្ញុំមានសំណួរចង់សួរបណ្ឌិតបន្តិច បាទ ពីព្រោះថាខ្ញុំបានមើលកម្មវិធីថ្មីរបស់ PNN ណា បាទ របៀបលេងរបៀបបែបគ្រួសារកំ pl ែង បាទ អូ កាប់ gang spurt last flower អញ្ចឹង តង់ ចាតុងហ្នឹងឯងក្មួយពុះប្រាក់មេចង់សួរថាឥឡូវហ្នឹងមិនសំដែងឬក៏ចង់ខ្លាចជាតារារ៉េបឲ្យប្រកាសឲ្យមកប្រឡងហ្នឹងមានប្រាប់ពុះប្រាក់មេអត់ បើនិយាយទៅអានឹងគេហៅថា
ធ្វើតាមភារកិច្ចបងតែពិតខ្ញុំឆ្លាញ់ហាងរ៉េបទេ ចា តែដល់ពេលហើយដឹងជាល្មិច ឱកាស ឱកាសគេទាញ សំ មក ដែងសិនណាសំដែងសិន សំដែងមិនថាសំដែងទៅ ចា យើងវាចង់បានតួសង្ហាពួកយើងសង្ហាអញ្ចឹងណា ចាអាតុងសង្ហាក្នុងរឿងហ៎អាតុង សង្ហាអីដាក់តួនេះហ្នឹងតួកំ pl ែងមកហើយ កំប្លែងគេលោកកំប្លែងមិនសង្ហាអី វាមិនដឹងសង្ហាអត់សង្ហា តែមានប្រាប់ពូប្រាប់មីអត់ចង់សួរចា ប្រាប់ពូហើយ ប្រាប់ពូហើយគាត់ថាមិន ពូ វិញ ខ្ញុំមិនអាចបើកនេះមិនអាចបើកប្រាក់ខែខ្ញុំ ចាចា ធ្វើការគាត់រាប់ខែហើយគាត់ដែរបើកប្រាក់ខែ ចា អញ្ចឹងបើចង់បានលុយតចាលួចលុយចាយ ចា តែដល់ពេលមកប្រឡងនេះគាត់ប្រាប់ថាខ្ញុំប្រាប់គាត់ថាតែមិនសុំគាត់ទិញម៉ូតូហើយអត់ឲ្យលុយ ធំឲ្យចា ដល់ពេលហើយខ្ញុំក៏លួចលុយគាត់ថែម Ừ. មកប្រឡងទៅកម្មវិធីនេះ ចា អញ្ចឹងមានថាគាត់ឲ្យខ្ញុំទៅក៏ទៅប៉ុន្តែលុយគិតគឺខ្លួនឯងគឺកៅអញ្ចឹងយើងចង់ទិញមកលុយគាត់ទេបាទដល់ពេលខ្ញុំវាមិនដឹងធ្វើម៉េចវាអត់លុយក៏លួចលុយគាត់ទិញបារើយ ពិតជាក្មួយឡដល់ពេលអញ្ចឹងតែថ្ងៃនេះបើគាត់ឃើញអូ គាត់សប្បាយចិត្តមោទនភាពមោទនភាពហ្នឹងចា ឲ្យលុយទៀតបាទ ញ៉ែហួយវ៉ាន់ឌីមួយទៀតមកបាទ One day entertaining influencer rapper ហ៊ានឈានជើងជាន់លើឆាក rapper fighter season 2បងជឿជាក់ថា One day ប្រហែលជាមានអីមួយដែលជាភាព unique បង្ហាញទៅដល់ទស្សនិកជនក៏ដូចជាខូចរបស់យើងដោយសារតែ One day បានធ្វើឲ្យខូចទាំង4របស់យើងហើបកៅអីហើយចុចយកប៊ូតុងទាំង4ខូចតែម្ដងខណៈពេលនេះ One day មានអត្ថភាពក្នុងការជ្រើសរើសថាតើ One day ទៅកាន់ខូចមួយណាដែលដឹកដៃ One day ទៅដល់វគ្គប្រាក់រត់ទុកជើងជ្រើសរើស ខូចតែខ្ញុំគិតថាខ្ញុំនឹងរឿងថ្ងៃនេះគឺមានតែម្នាក់ពួកគេឲ្យរើម្នាក់នោះគឺ អូសាតូវ៉ាន់ឌីទទួលការខមាចាក់ពីកូនក្រុង APK ណ៎អេ បងមកលើកឌឺវិញមកលើកឌឺវិញ មានទេមើល ណែខ្ញុំ ណង ណា ចេះតែណា តើបានអាតុងអស់មកចូលក្នុង អស់មកសូមអរគុណអូឌៀនអរគុណអ្នកខូចតាំងគ្នាបាទ